ដើម្បីបង្កើនប្រសិទ្ធភាពនិងប្រសិទ្ធផលការងារម្ចាស់ក្រុមហ៊ុននិងអ្នកមានតំណែងជាន់ខ្ពស់ក្នុងស្ថាប័នជាច្រើនតែងតែរិះរកវិធីណាដែលអាចជួយបង្កើនទិន្នផលការងារនិងកាត់បន្ថយការខាតបង់ពេលវេលាសម្រាប់ឲ្យការអនុវត្តការងារប្រកបដោយភាពរលូនហើយរហ័សថ្ងៃនេះគេហទំព័រគំនិតសូមបង្ហាញជូនវិធីមួយដែលជនជាតិជប៉ុនតែងតែអនុវត្តដើម្បីបង្កើនប្រសិទ្ធភាពការងារដែលវិធីនេះគេឲ្យឈ្មោះថា 5S រួមមាន Sort, Straighten, Shine, Standardize និង Sustainវិធីនេះគឺផ្ដោតសំខាន់ទៅលើការធ្វើឲ្យមានស្តង់ដារនិងមានវិន័យខាងក្រោមនេះគឺជាការពិពណ៌នាសម្រាប់ចំណុចទាំង5ដែលជាស្នូលនៃវិធី 5S Sort ជំរុះធ្វើការជំរុះចោលនិងធ្វើការបែកចែកអ្វីដែលចាំបាច់និងអ្វីដែលមិនចាំបាច់នៅកន្លែងធ្វើការរបស់យើង Straighten រៀបចំឲ្យមានរបៀបធ្វើការរៀបចំរបស់ណាដែលចាំបាច់ដាក់នៅចិត្តនឹងខ្លួនដើម្បីងាយស្រួលក្នុងការយកវាមកប្រើនៅពេលដែលត្រូវការត្រូវកំណត់ទីតាំងដាក់របស់របរទាំងអស់ឲ្យបានត្រឹមត្រូវនិងជាក់លាក់ដើម្បីឲ្យមនុស្សគ្រប់គ្នាអាចរកឃើញនិងអាចយកទៅប្រើបានហើយត្រូវដាក់នៅកន្លែងដែលវិញនៅពេលដែលប្រើប្រាស់រួច Shine រក្សាភាពស្អាតនិងមានសណ្ដាប់ធ្នាប់ត្រូវរៀបចំនិងសម្អាតរាល់របស់របរប្រើប្រាស់ទាំងអស់ឲ្យបានទៀងទាត់ដើម្បីរក្សាទ្រង់ទ្រាយដើមហើយនឹងជៀសវាងការខូចខាត Standardize ធ្វើឲ្យមានស្តង់ដារធ្វើការពិនិត្យឡើងវិញនៅស្ទាំង3ខាងលើឲ្យបានញឹកញាប់និងជាប់លាប់ហើយធ្វើការវាយតម្លៃទៅលើការអនុវត្តផ្អែកតាមបទដ្ឋានស្តង់ដារជាក់លាក់ណាមួយ Sustain ធ្វើឲ្យមាននិរន្តរភាពត្រូវរក្សាគោលការណ៍ដើម្បីរក្សាលក្ខណៈស្តង់ដារនិងធ្វើឲ្យមានការកែលម្អជារៀងរាល់ថ្ងៃវិធី 5S គឺជាវិធីដែលត្រូវបានគេយកមកប្រើក្នុងស្ថាប័ននិងការិយាល័យធ្វើការជាច្រើនជាពិសេសនៅប្រទេសជប៉ុនវាក៏បានក្លាយជាមូលដ្ឋានគ្រឹះដ៏រឹងមាំដែលស្ថាប័នជាច្រើនបានប្រើប្រាស់វាដើម្បីពង្រឹងគុណភាពការងារហើយត្រូវបានគេយកមកអនុវត្តនៅក្នុងគ្រប់វិស័យដោយទទួលបានលទ្ធផលជាទីគាប់ប្រសើរ 5S គឺជាប្រព័ន្ធនិងវិធីមួយដែលអនុញ្ញាតឲ្យក្រុមការងាររៀបចំកន្លែងធ្វើការរបស់គេប្រកបដោយសុវត្ថិភាពនិងមានប្រសិទ្ធភាពខ្ពស់និងចំណេញពេលវេលា